សន្សំទេបងប្អូនថ្ងៃនេះចង់បង្ហាញបងប្អូនថាបើបងប្អូនចង់ដាំដូងឲ្យបានផលបានផ្លែតើបងប្អូនត្រូវเตรียมលក្ខណៈអីខ្លះចឹងណាបងប្អូនហ្នឹងហើយម្ដងបានដូចបានផ្លែឬខ្ញុំចេះ3ឆ្នាំ4ឆ្នាំហ្នឹងហើយទី1ដើម្បីបងប្អូនអាចដាំដូងបានទី1បងប្អូនត្រូវស្គាល់ពូជដូងបងប្អូនត្រូវស្គាល់លក្ខណៈសម្គាល់របស់ដូងតាំងពីនៅទូចរហូតដល់ធំមានសញ្ញាអីផ្សេងៗចឹងណា ពេលនៅទូចពូបានតែបងប្អូនដាក់ដុំដង្កោអញ្ចឹងវានៅទូចយើងខាត់ឫសអីអាមានធំណាស់លាក់តយពេលធំមានស្បៃជាប់ធៀងឯជាដើមអញ្ចឹងអញ្ចឹងត្រូវធៀបលក្ខណៈទី1បងប្អូនត្រូវរើសពូជទី2ត្រូវជ្រើសរើសដីដែលមានជីជាតិប្រចាំយកបណ្ដាមកក្នុងករណីថាដីបងប្អូនលើចិត្តផ្ទះអត់ជីជាតិទេបងប្អូនកាប់បណ្ដាឲ្យធំបន្តិចទៅដាក់ជីឲ្យច្រើនតិចទៅដីខ្សាច់ក៏បានបានដីឥដ្ឋក៏បានបានដែរប៉ុន្តែសំខាន់យើងញាតចាំប្រព័ន្ធជីហើយនិងប្រព័ន្ធទឹកបាទពេលដាក់ដើមហើយ តាមឲ្យត្រូវតំណេកត្រូវបច្ចេកទេសមានកម្លៀតអីត្រឹមត្រូវអីចឹងទៅ6ម៉ែត្រ7ម៉ែត្រអីចឹងទៅតាមប្រភេទដោមួយមួយអញ្ចឹងណាត្រៀមលក្ខណៈអញ្ចឹងបងប្អូនបាទបន្ទាប់ពីធรียมដាក់ចូលដៅដីហើយយើងត្រូវគិតទៅប្រព័ន្ធទឹកបងប្អូនប្រើម៉ាស៊ីនបូមដាក់ប្លិចឲ្យសើមប្រព័ន្ធ sprinkler ឬកាយប្លាយអីស៊ីសងលើបងប្អូនកាយបាទបើប្លាយបងប្អូនកាយក្នុងករណីដែលដីលិចទឹក បាទឲ្យទៅធ្វើមិញឲ្យក្នុងបន្លိုင်းនេះមានទឹករហូតចឹងទៅហ្នឹងសត្វតលក្ខណៈធៀបលក្ខណៈឲ្យបាទឲ្យរឹសកម្មកកក៏រឹសអ្នកដែលជួយចាត់កសិកម្មបាទអ្នកជួយចាត់កសិកម្មចេះថែតដំណាំមីចឹងៗអាសាព្យាយាមអីចឹងទៅចេះទៅរឹសនេះមកបានហើយបាទបន្ទាប់មកមានកម្មកកមានអីហើយក្នុងករណីយើងតាមចរើនបើលក្ខណៈគុបសានៅចិត្តផ្ទះយើងតាមថែខ្លួនឯងហើតល្អដែរបាទ តើពេលយើងធុំតិចទៅបងប្អូនទៅគិតពីអឺមនុស្សបាយឬបច្ចេកទេសផ្សេងៗទៅសិក្សាពីដូរនឹងធ្វើម៉េចដើម្បីឲ្យដូរនឹងអឺកាន់កាន់ផ្លាយកាន់ក្តឹបអីបានហូបវីដេអូខ្ញុំនិយាយបងប្អូនខ្ញុំហូបប្រហុសហាយអញ្ចឹងដែរនេះឥឡូវនេះថាយទៅពីថ្ងៃទៀតបានហូបបានទៀតអញ្ចឹងកេះកាច់ក្រចទៅលេងដហើយជាចាស់ឲ្យមើលក្បាលមើលអីទៅនេះអញ្ចឹងទៅវាមានបាទ យើងអាចហូបបានអញ្ចឹងអញ្ចឹងដើម្បីឲ្យវាមានកັນក្តាប់កັນអីយើងត្រូវសិក្សាពីជីពីទឹកនឹងដដែលដដែលទេហើយបាញ់ថ្នាំសម្លាប់អឹតអីចឹងទៅបាទខ្ញុំបដោះដូងនៅកុលដូងបាទអញ្ចឹងដល់យើងស្រួយទឹកដាក់ជីនៅកូនដូងទៅបើកូនដូងយើងយកអស់អឺដូងធំនៅចិត្តហ្នឹងគឺវានឹងយកជីនឹងទៀតចឹងទៅធៀបលក្ខណៈសំខាន់សំខាន់នឹងអីធៀបលក្ខណៈរដ្ឋវិការដែរសុំ ទៅចាយប្រមាណទៅដាំប្រមាណអីចឹងណាភិក្ខសាកុសាមានការឯកភាពគ្នាដែរទៅទីមលក្ខណៈមិនមែនអាចធ្វើកសកម្មទៅឯងមិនបានហើយទៅមានការឯកភាពរបស់របស់ទុនច្រើនដែរហើយវាក៏ឲ្យផលបាទប៉ុន្តែដូនមានប្រយោជន៍ច្រើនដល់បងប្អូនវិញដែរបើស្ដាប់បងប្អូនសិក្សាពីផលអវិជ្ជមានរបស់វានឹងហើយយកមកធ្វើឲ្យបានជីវ ជិះប្រយោជន៍ជិះផ្លែជិះផ្កាបានផលទៅយើងមិនហ្នឹងជាអ្នកចិញ្ចឹមដងទេយើងអ្នកវិនិយោគដងដើម្បីរកប្រយោជន៍មកបងប្អូនវិញញ៉ៃបាទយើងធ្វើមិនត្រូវមិនសិក្សាពីផលវិជ្ជមានផលអវិជ្ជមានរបស់ដងទេយើងមិនអាចធ្វើតំណាំដងនេះបានជោគជ័យទេអញ្ចឹងអឺខ្ញុំធ្វើបានប៉ុណ្ណឹងចាត់ទុកថាក្រនបាទហើយបងប្អូនបាទអរគុណបងប្អូនមេត្តាបាទ